chọc bạch cái tờ à chào xiêm nâng việc hơn men mong phải nâng phụ trong ban men mong á tam sai ad video đại bong pro đại quạt chia bẩn ly ca pia prom đại ní quạt ban prap tha krom chào xiêm ní cứ ban thưa plei bị tông mà đo thưa đạiในปราสาทព្រះវិហារហើយបាទនេះបើតាមពាក្យដែលគាត់មានប្រសាសន៍ណាគាត់បានចង្ហល់ថាគាត់អត់បានដេកបានពួនទេដោយសារតែពួកហ្នឹងគឺមកទាំងយប់ទាំងថ្ងៃតែម្ដងហើយពួកគាត់ហ្នឹងគឺអត់បានដេកបានពួនទេដោយសារតែចាំមើលពួកចៅសៀមហ្នឹងដែលវាតែងតែមកអុកលុកតែងតែមកកកោកាយឥឡូវនេះវាមកធ្វើផ្លូវប៊ីតុងផ្លូវហ្នឹងគឺចាក់ប៊ីតុងតែម្ដងហើយគាត់បញ្ជាក់ថាទីតាំងកន្លែងនេះគឺជាទ្វារដែកនៃប្រាសាទព្រះវិហារហើយខ្ញុំក៏អត់ទាន់ដឹងច្បាស់ថាទ្វារដែកហ្នឹងគឺជ្រុងខាងណាអីខាងណីដែរប៉ុន្តែគាត់បញ្ជាក់ថានៅក្នុងតំបន់ព្រះវិហារនឹងឯងប្រាសាទព្រះវិហារនៅជិតប្រាសាទព្រះវិហារអញ្ចឹងយើងឃើញថានៅក្នុងបណ្ដាញសង្គម Facebook ឃើញមានការ share ចែករំលែកមែនទែនច្រើនមែនទែនតែម្ដងហើយនេះគឺជាវីដេអូផុសតាងមួយបញ្ជាក់បន្ថែមទៀតអំពីសកម្មភាពរបស់ខាងយោធាថៃដែលវាបំពេញបទឈប់បាញ់បំពេញច្បាប់អន្តរជាតិច្បាប់អាស៊ានច្បាប់អង្គការសហប្រជាជាតិបាទនេះគឺជាទស្សនវិជ្ជានៃក្រមពួកហ្នឹងឥឡូវនេះយើងគិតមើលថាកម្ពុជាយើងគឺប្រើច្បាប់ស្រុកចំណែកឯខាងសៀមគឺច្បាប់ប្រើច្បាប់ព្រៃបាទគឺយើងចាំមើលថាតើខាងណាខុសខាងណាត្រូវប៉ុន្តែពាក់ព័ន្ធជាមួយនឹងការលឿនខ្ញុំគិតថាមិនលឿនដោយការប្រើប្រាស់កម្លាំងបដាអាវុធទេព្រោះការប្រើប្រាស់កម្លាំងបដាអាវុធគឺលឿនប៉ុន្តែវាអត់ស្របច្បាប់អញ្ចឹងដោយខាងយោធាថៃអញ្ចឹងគឺវាធ្វើទាំងបំពេញច្បាប់អន្តរជាតិហើយយើងឃើញថាមានប្រទេសជាច្រើនកំពុងចាប់អារម្មណ៍មកខាងប្រទេសសៀមហើយឥឡូវនេះគឺថារហស្សនាមថ្មីរបស់សៀមគឺជាប្រទេសជំងឺអាស៊ីបានន័យថាប្រទេសជំងឺអាស៊ីនេះមិនមែនតែសារព័ត៌មានយើងចុះផ្សាយមិនមែនសារព័ត៌មានថៃចុះផ្សាយទេគឺសារព័ត៌មានធំនៅលើពិភពលោកបានចុះផ្សាយដែរពាក់ព័ន្ធជាមួយនឹងសេដ្ឋកិច្ចធ្លាក់ចុះពាក់ព័ន្ធជាមួយនឹងអសមត្ថភាពមិនមានសវត្ថភាពនៅក្នុងប្រទេសអីជាដើមប៉ុន្តែនៅក្នុងកាសែតថៃគេអត់បានផ្សាយថាដោយសារតែមានចំនួនជាមួយកម្ពុជាទៅទីផ្សារធ្លាក់ចុះអីទេបាទគេគ្រាន់តែប្រាប់ថាវាជាអ្នកជំងឺអាស៊ីតែប៉ុណ្ណឹងហើយពាក់ព័ន្ធជាមួយនឹងកម្ពុជាគឺនិយាយអំពីច្បាប់និងពិភពលោកនិយាយអំពីច្បាប់តើមូលហេតុអីបានជាបញ្ហាអន្តរជាតិថៃមិនអាចយកច្បាប់អន្តរជាតិនឹងយកមកនិយាយបានថៃបានដាក់ទូកុងតឺន័រនិងលួសបន្លាបិទផ្លូវចូលចេញនៅភូមិព្រៃច័ន្ទឃុំអូបីជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យប្រទេសកម្ពុជាកំពុងคล้ายទៅជាការព្រួយបារម្ភយ៉ាងខ្លាំងបន្ទាប់ពីមានបទឈប់បាញ់នៅថ្ងៃទី27ខែធ្នូឆ្នាំ2025ថៃបានឈូសឆាយផ្ទះសម្បែងរបស់ពលរដ្ឋមួយចំនួនហើយតំបន់ខ្លះគឺត្រូវបានចាត់ទុកថាមានហានិភ័យខ្ពស់ផលប៉ះពាល់បច្ចុប្បន្នពលរដ្ឋគឺមិនអាចត្រឡប់ចូលភូមិវិញបានជនភៀសសឹកគឺស្នាក់នៅជំរំបណ្ដោះអាសន្នកំពុងស្នាក់នៅវត្តច័ន្ទស៊ីដោយមិនទាន់ដឹងថាថ្ងៃណាអាចវិលត្រឡប់បានទេនេះមិនមែនជាសំណួរនយោបាយទេតែជាសំណួរអំពីសុវត្ថិភាពមនុស្សធម៌និងសិទ្ធិរស់នៅរបស់ប្រជាពលរដ្ឋតែដំណោះស្រាយណាដែលអាចធានាថាមានសុវត្ថិភាពនិងអនុញ្ញាតឲ្យពលរដ្ឋអាចវិលត្រឡប់ទៅឯលំនៅឋានឬក៏ទីតាំងមានសុវត្ថិភាពរបស់គាត់វិញបានព្រោះថាគាត់បានឃ្លាតឆ្ងាយពីភូមិស្រុកហ្នឹងក៏ច្រើនថ្ងៃគួរសមដែរពាក់ព័ន្ធជាមួយនឹងផ្នែកច្បាប់គឺថាកម្ពុជាយើងតែងតែធ្វើហោហែហើយឧទាហរណ៍ថាដូចជាព្រឹកនេះតែម្ដងព្រឹកនេះគឺនៅព្រឹកថ្ងៃសុក្រទី6ខែកុម្ភៈឆ្នាំ2026វេលាម៉ោង 9:00 នាទីបាទក្រុមសម្របសម្រួល CLG នៃព្រះរាជាណាចក្រកម្ពុជាគឺបានសម្របសម្រួលជូនក្រុមអ្នកអង្កេតការអាស៊ាន AOT ចុះទៅអង្កេតការផ្ទៀងផ្ទាត់និងរាយការណ៍អំពីស្ថានភាពព្រំដែននៅតំបន់ច1ស្រុកវាលវែងខេត្តពោធិ៍សាត់ក្រោយបទឈប់បាញ់ចូលជាធរមានសូមគូសបញ្ជាក់ជូនផងដែរថាចាប់តាំងពីការចូលជាធរមាននៃបទឈប់បាញ់រវាងកម្ពុជានិងថៃមកកម្ពុជាតែងតែប្រកាន់ភ្ជាប់នៅការបដិញ្ញាចិត្តយ៉ាងម៉ឺងម៉ាត់បំផុតនៅក្នុងការគោរពនិងអនុវត្តទៅតាមគេហៅអនុវត្តខ្ជាប់ខ្ជួនពេញលេញនៅបទឈប់បាញ់សេចក្តីថ្លែងការណ៍រួមស្តីអំពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃកាលពីថ្ងៃទី26ខែតុលាឆ្នាំ2026និងសេចក្តីប្រកាសរួមថ្ងៃប្រជុំពិសេសលើកទី3នៃគណៈកម្មាធិការព្រំដែនទូទៅកម្ពុជាថៃ GBC កាលពីថ្ងៃទី27ខែធ្នូឆ្នាំ2025ព្រមទាំងកិច្ចព្រមព្រៀងពាក់ព័ន្ធដទៃទៀតអញ្ចឹងគឺថានេះគឺក្រសួងការពារជាតិយើងបានបង្ហាញអំពីការអនុវត្តច្បាប់យើងជាហោហែមកស្របតាមច្បាប់អន្តរជាតិ
ហើយគេហៅថាយើងកំពុងតែធ្វើតាមច្បាប់ហើយប៉ុន្តែពាក់ព័ន្ធជាមួយនឹងពេលណាអីពេលណាហ្នឹងបងប្អូនតែងតែសួរថាពេលណាបានពេលណាឈ្នះហើយហ្នឹងអាហ្នឹងវារៀងយូរបន្តិចទេបងប្អូនទាំងគ្នាមែនតើទៅបងប្អូនយើងឃើញថាថៃយើងឃើញវាប្រមូលយកនៅសម្ភារៈដែលវាវាយបានទីតាំងកន្លែងខ្មែរយើងណាហើយឃើញវាយកទៅដាក់តាំងដូចជាសារៈមន្ទីរអីចឹងណាដើម្បីឲ្យមានគេចូលមើលហើយគេបើកឲ្យជាតិចូលមើលអញ្ចឹងដោយសារកាសែតមួយគាត់បានចុះផ្សាយថាចេះវិមានជាតិសូមអញ្ជើញសាធារណជនចូលរួមគោរពវិញ្ញាណក្ខន្ធដល់វីរៈកងទ័ពថៃចំនួន42រូបដែលបានពលីជីវិតដើម្បីប្រទេសជាតិនៅក្នុងឆ្នាំ2025សូមអញ្ជើញលោកអ្នកទស្សនាវត្ថុបុរាណដែលរឹបអូសបានពីទាហានកម្ពុជានៅសមរភូមិបាននងច័ន្ទនិងបឹងតាខ្វាន់នៅក្នុងព្រឹត្តិការណ៍តាំងពីពណ៌សប្តាហ៍នៃអ្នកចម្បាំងក្លាហានការពារប្រទេសជាតិឆ្នាំ2026ចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី15ខែកុម្ភៈឆ្នាំ2026បើកជារៀងរាល់វេលាម៉ោង8ព្រឹកដល់ម៉ោង4រសៀលនៅវិមានជាតិស្រុកឡាំតុកកាខេត្តប៉ាថុនធានីអញ្ចឹងឃើញថាគេយករបស់ដែលគេរឹបអូសបានហ្នឹងបាទដែលគេវាយចូលឈ្លានពានចូលទឹកដីកម្ពុជាឲ្យបានហ្នឹងគេយកទៅដាក់តាំងពីពណ៌ដើម្បីបង្ហាញពីការឈឺចាប់អីរបស់គេអញ្ចឹងទៅហើយអ្នកដែលចង់ទៅគោរពវិញ្ញាណក្ខន្ធសម្រាប់ទាហានពលីគេអីចឹងទៅគឺអាចទៅគោរពនៅទីហ្នឹងបានអីចឹងទៅអញ្ចឹងយើងឃើញថានេះគឺជាអ្វីដែលថៃចង់បំលែងការពិតអំពីជនឈ្លានពានទៅជាជនរងគ្រោះអញ្ចឹងយើងឃើញថាជាហោហែដូចជាការនាំសារព័ត៌មានអីផ្សេងទៅគេហៅថាកាស៊ីណូរបស់ខ្មែរយើងដើម្បីតាមដានពិនិត្យអីហ្នឹងអាហ្នឹងសិតតែជាការបង្វែងហើយកម្ពុជាយើងប្រឆាំងដាច់ខាតពាក់ព័ន្ធជាមួយនឹងការយកក្រុមអ្នកអង្កេតការ AOT អីផ្សេងដើម្បីទៅដល់កន្លែងកាស៊ីណូរបស់ខ្មែរហ្នឹងដោយគ្មានការអនុញ្ញាតពីខាងភាគីកម្ពុជាណាមួយវិញទៀតយើងឃើញថាថៃបានកុហកថាមាន SBI ចូលរួមប៉ុន្តែនៅពេលដែលខាងអាមេរិកបាទក្រុម SBI អាមេរិកបានមកជួបនៅខាងកម្ពុជានេះគាត់បានមានប្រសាសន៍ថាអត់មានក្រុម SBI អីចូលរួមទេបាទគឺអត់មានក្រុម SBI ណាម្នាក់បានចូលរួមទេអញ្ចឹងបង្ហាញថានេះគឺជាល្បិចរបស់ថៃដែលបោកប្រាស់អន្តរជាតិបាទគេថាគេយកខ្សែធំអីទៅចុះផ្សាយហើយមាន SBI ចូលរួមតែជាក់ស្ដែងខាង SBI គឺអត់មានបានថាចូលរួមអីទេបាទអត់មានបានចូលរួមជាមួយការចូលទៅបំពេញទឹកដីកម្ពុជាទេដោយសារតែក្រុម SBI គេប្រកែកជាអ្នកយល់ដឹងការងារអីដែរអញ្ចឹងណាអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំសរុបព្រឹត្តិការណ៍នៅថ្ងៃហ្នឹងហើយចាំមើលថាមានអីបន្តទៀតខ្ញុំនឹងបច្ចុប្បន្នភាពចែកជូនពុកម៉ែបងប្អូនយើងគាត់បានទស្សនាបន្តទៀតអញ្ចឹងវីដេអូខ្ញុំបិទបញ្ចប់ប៉ុណ្ណឹងចុះអរគុណសិច្ចានពុកម៉ែបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះពីដើមដល់ចប់សម្រាប់បងប្អូនដែលគាត់ចង់ទទួលបានវីដេអូថ្មីកុំភ្លេច Subscribe Channel YouTube ទីប្រឹក្សាប្រអិនម្នាក់មួយអរគុណច្រើនជំរាបលា